បងប្រុសបងស្រីនេះគឺខ្ញុំគេហៅ Big Big O rapper មកប្រទេសអូស្ត្រាលី represent CBN to the fullest មិនណាបាទជំរាបសួរទស្សនិកជនបាទខ្ញុំបាទមីគីបាទឥឡូវនេះខ្ញុំបានមកដល់វត្តពុទ្ធរង្សីបាទនៅ Springwell South បាទឥឡូវនេះខ្ញុំបានមកជួបបងស្រីម្នាក់បាទគាត់គឺជាតំណាងឲ្យកីឡាកររត់ប្រណាំងមែនទេបងបាទគឺជាកីឡាកររត់ប្រណាំងអូឡាំពៀនហើយនៅចុងឆ្នាំនេះគាត់នឹងទៅប្រទេសប្រេស៊ីលរីអូបាទដើម្បីប្រកួតប្រជែងឥឡូវយើងមកជួបជាមួយនឹងបងស្រីបាទបងជំរាបសួរបងមានឈ្មោះអីដែរបាទចា៎នាងខ្ញុំឈ្មោះធីមសេងហុន but in here នៅឡើងគេហៅខ្ញុំ Annie បាទចា៎ហើយតើបងអាចប្រាប់ពីប្រវត្តិខ្លះនៃការខ្លាយជាកីឡាករហ្នឹងតើមុនដំបូងគឺបងចាប់ដើមពីចំណុចណាមួយដែរបាទចាចាប់ដើមដំបូងគឺឆ្នាំ2004ចាគឺខ្ញុំអត់ដែរបានចេះរត់ទេអាហើយខ្ញុំពីការជើងពីកណាអញ្ចឹងពេលណាខ្ញុំទៅណាមកណាអញ្ចឹងកាលនោះអត់តមានជើងខ្ញុំតែលោតអីអញ្ចឹងចាដល់ពេលហើយឆ្នាំ2004ហ្នឹងខ្ញុំមកធ្វើការនៅខ្ញុំរៀននៅអង្គការ AO Japan មួយឆ្នាំតោះហើយខ្ញុំចូលធ្វើការខាង design កាបូបឆ្នាំ2004ហើយមានលោកគ្រូម្នាក់គាត់ខាងជ្រើសរើសកីឡាករដើម្បីទៅប្រកួតនៅប្រទេសហ្វីលីពីននៅមីនីឡាតោះហើយគាត់ថាបើមានចំណាប់អារម្មណ៍អាចទៅដាក់ឈ្មោះនៅនឹងបានគាត់ថាគាត់មានចំណាប់អារម្មណ៍ថាចង់ឲ្យខ្ញុំទៅចូលរួមប្រកួតហើយខ្ញុំប្រាប់គាត់ថាខ្ញុំអត់ចេះរត់ទេចាដល់ពេលចឹងហើយគាត់ថាទៅសាកដល់ពេលទៅគេក៏អត់ដែររត់យើងក៏អត់ដែររត់អត់ដែរដូចគ្នាដល់ពេលហើយដល់ពេលចាប់ផ្ដើមរត់គឺខ្ញុំបានឈ្នះគេទាំងអស់ហើយ9នាក់គឺខ្ញុំជាប់ចំណាត់ថ្នាក់លេខ1ដល់ពេលចឹងហើយគេក៏បានជ្រើសរើសយកខ្ញុំដើម្បីត្រៀមវឹកហាត់ប្រកួតទៅប្រទេសហ្វីលីពីនលឺឲ្យខ្ញុំមិនបងតែ Mr. Tech គឺឲ្យលឺពួកយើងរួមដៃមួយគ្នាឲ្យ CBN ឡើងគូបន្តដល់ពេលហ្នឹងដោយសារតាជើងអត់មានជើងរត់ហើយជាកីឡាករថ្មីផងគឺខ្ញុំមិនបានចូលរួមខ្ញុំបានចូលរួមតែអត់បានឈ្នះមេដាយអីជូនជាតិទេចាហើយឆ្នាំ2010ឆ្នាំដងឆ្នាំ2005គឺខ្ញុំថាខ្ញុំហត់ពេកដល់ពេលអញ្ចឹងខ្ញុំ give up អញ្ចឹងនិយាយថាអត់ចង់លេងកីឡាទៀតដល់ពេលហើយខ្ញុំចាប់ដើមលេងម្ដងទៀតឃើញគេទៅចូលរួមអញ្ចឹងគេមានមោទនភាពហើយគេឈ្នះអញ្ចឹងខ្ញុំចាប់ដើមគិតថាខ្ញុំចង់លេងម្ដងទៀតសាកល្បងម្ដងទៀតនៅឆ្នាំ2010ចា2010នៅប្រទេសចិននៅក្វាងចូវតែឆ្នាំហ្នឹងក៏ខ្ញុំអត់ទាន់មានជើងរត់ដែរតែខ្ញុំមានបងប្រុសម្នាក់គាត់ជាកីឡាករដែរតែគាត់បានទៅចូលរួមគាត់ឲ្យជើងហ្នឹងខ្ចីតែវាអត់ត្រូវគីឡូខ្ញុំទេចាតែខ្ញុំរត់ជើងហ្នឹងខ្ញុំ100ម៉ែត្រគឺខ្ញុំអត់ឈ្នះគេទេតែ200ម៉ែត្រខ្ញុំជាប់បានលេខខ្ញុំឈ្នះប្រទេសពេលឆ្នាំ2010ហ្នឹងពេលដែលខ្ញុំទៅប្រកួត100ម៉ែត្រគឺខ្ញុំអត់បានឈ្នះទេតែ200ម៉ែត្រខ្ញុំជាប់ខ្ញុំរត់បានឈ្នះលេខ1តែពេលហ្នឹងដោយសារតាគេតម្រូវឲ្យមាន3ប្រទេសចូលរួមដោយសារតាមានតែ2ប្រទេសអញ្ចឹងគឺគេខ្ញុំឈ្នះគេតែគេអត់បានឲ្យជាមេដាយពេញលេខដល់ខ្ញុំទេព្រោះគេតម្រូវឲ្យ3ប្រទេសចូលរួមតែយើងមានតែ2ប្រទេសតែពេលហ្នឹងគឺខ្ញុំរត់បានជាប់លេខ1នៅប្រទេសចិនចាដល់ពេលមកវិញគឺមានការចិត្តទុកដាក់ពីរដ្ឋាភិបាលហើយពេលទៅដល់ស្រុកខ្មែរហ្នឹងចាដល់ពេលហើយខ្ញុំលេងខ្ញុំចាប់ដំលេងទៀតព្រោះខ្ញុំគិតថាខ្ញុំអាចនៅមានសង្ឃឹមទៀតអញ្ចឹងឆ្នាំ2011ខ្ញុំទៅខ្ញុំវឹកហាត់ខ្លាំងជាងមុនឆ្នាំមុនខ្ញុំហាត់ផងខ្ញុំធ្វើការផងរយៈពេលមួយឆ្នាំកន្លះរហូតពី2000មួយឆ្នាំមួយឆ្នាំពេញឆ្នាំចាប់ដើមពីដើមឆ្នាំ2010រហូតដល់ឆ្នាំចុងឆ្នាំ2011គឺខ្ញុំទៅប្រកួតនៅប្រទេសឥណ្ឌូនេស៊ីបាទចាទៅហ្នឹងគឺវិញ្ញាសារបស់ខ្ញុំគឺរត់100ម៉ែត្រ200ម៉ែត្រនិង400ម៉ែត្រហើយក្នុងនោះដែរគឺខ្ញុំទទួលមេដាយ3គ្រឿងពី100ម៉ែត្រនិង200ម៉ែត្រខ្ញុំទទួលបានមេដាយប្រាក់ហើយនិង400ម៉ែត្រខ្ញុំបានទទួលមេដាយមាសចាល្អមែនទេចាហើយបន្ទាប់មកទៀតគឺឆ្នាំ2013គឺខ្ញុំទៅប្រទេសភូមាចាទៅពេលហ្នឹងខ្ញុំប្រកួត100ម៉ែត្រ200ម៉ែត្របានទទួលមេដាយប្រាក់ដោយសារ400ម៉ែត្រវិញ្ញាសា400ម៉ែត្រគឺវិញ្ញាសាដែលគាត់ហើយខ្ញុំឈ្នះគាត់ជប់លេងហ្មងខ្ញុំអត់ដឹងអាចគាត់ចាញ់ខ្ញុំតែគាត់អត់លេងទៀតអញ្ចឹងបានឲ្យខ្ញុំបាត់បង់មួយវិញ្ញាសាហើយក្រ
กลังโครกลังออกเคลียโครกลังโครกลังบอมโอนรอมบอดฮิปฮอปรอมมอสบายออกเคลียโครกลังโครกลังออกเคลียนำปีปอนดับพรำปีเดือชนำเตอร์เหม็นคือชนำเตอร์ประเทศสังกะปัวจ้าแต่ชมชนะบานตาเมดายมวยเต้คือเมดายพระดอยซาแต่ชนำนั่งคือมีนกะลาโกโจรวมชราให้กะลาโกได้โจรวมนั่งเก็บปลาเสือจึงทำไมต่างอ่ะจ้าให้ดอกเปย์มาจึงย่อมคือจึงได้สำหรับเกี่ยวจึง crossing country จ้าจึงสำหรับเกี่ยวหลังพนมหลังไอ้มันเหมือนจึงประกวดเองจ้าดอกเปย์จังให้คือใต้แปะหมอนขย่มหลังยังอ่ะเปย์ชนำชนำเติมมนจับท่าไปอับหมองนั่งคือวิลล์อ๋อจึงชนะมวนมวนได้เนื้อแต่จังแต่ชนะบ้านเมดายมวยบ้านอะไรสำหรับเตอร์ริโอวิ่งตาบอกสังคมท่าทางบ้านแต่ตัวโจ๊กใจได้นาริโอบันใหญ่ตำตัดสมองหมองคือตาประเทศทมทมจะคือปัจจัยประวัติของการแต่ตัวย่อใจจมแน่นนะตายตัวจีอย่างนะขยำสังคมนั่งเชื่อใจท่ายมជីយឹមអបិសមត្ថភាពហើយនឹងជីយឹមពេលវេលារបស់ខ្ញុំគឺឲ្យបានល្អប្រសើរជាងឆ្នាំមុនមុនបាទសូមអរគុណច្រើនហើយសូមជូនពរបងឲ្យបានទទួលជោគជ័យនៅនៅពេលរីអូនៅការប្រកួតអូឡ িম্প ិកនៅថ្ងៃអនាគតនេះបាទសូមអរគុណចាអរគុណបាទ